ប្រិយមិត្តយើងមកតាមដានរឿងរ៉ាវនៃអភិនហាមួយដែលកើតឡើងនៅខេត្តត្បូងឃ្មុំហើយពីមុននេះគឺជាខេត្តកំពង់ចាមរឿងនេះគឺជារឿងដែលពាក់ព័ន្ធជាមួយនឹងលោកមេញដែលគាត់មានទួនាទីជាប្រធានការិយាល័យប្រឆាំងការជួញដូរមនុស្សហើយពាក់ព័ន្ធជាមួយនឹងគ្រួសាររបស់គាត់គឺគាត់ឈ្មោះលោកខំហើយរឿងនេះគឺពាក់ព័ន្ធជាមួយនឹងវិញ្ញាណរបស់លោកយាយផាន់ឬក៏ព្រលឹងរបស់យាយផាន់ ឬក៏យើងអាចថាជាបារមីលោកយាយផាន់ដែរមិនមែនហើយថាអ្នកខ្លះបានលើកឡើងថារឿងទុំទៀវរឿងយាយផាន់នេះគឺជារឿងប្និឌិតរឿងអសរសិលឬក៏យ៉ាងម៉េចនៅក្នុងនេះគឺយើងមិនចង់និយាយច្រើនទេគឺថាវាគឺជារឿងមួយដែលកើតឡើងពិតទោះបីជាគេយកមកសរសេរឡើងដើម្បីលម្អសាច់រឿងថែមយ៉ាងណាក៏ដោយប៉ុន្តែគូលដៅនៃសាច់រឿងនេះអាចជារឿងពិតដោយសារតែអបវត្តស គឺមានប енча ច្បាស់ទីតាំងគឺនៅពោជើងខាលនៅខេត្តត្បូងឃុំគឺយាយផាន់ដែលជាម្ដាយរបស់ទៀវហើយនាងទៀវក៏ជាកូនស្រីសំណប់ចិត្តរបស់គាត់ហើយនេនទុំក៏ជាសង់ដែលចេញមកពីបាភ្នំនៅក្នុងខេត្តព្រៃវែងដូច្នេះសិតតែមានទីតាំងនិងកន្លែងច្បាស់លាស់សម្បីតែកន្លែងដំបុកសឹករបស់ទុំនៅឯបាភ្នំនោះក៏មាន ហើយនៅកន្លែងទៀវនៅអេពូជើងខាលនេះក៏មានកៃដំបានក៏មានដើមពូក៏មានកន្លែងផ្សេងផ្សេងដែលជាទឹកតាំងអញ្ចឹងរឿងនេះគឺយើងគិតថាអាចជារឿងប្រវត្តិសាស្ត្រពិតមួយហើយពាក់ព័ន្ធជាមួយនឹងរហូតទៅដល់ស្រាច់ផែនដីទៅដល់ច ਵਾਈ ខេតពោះຫມើងងួនអជូនអីជាដើមនោះគឺសិតតែជាការមួយដែលមិនមែនជារឿងដែលប៉ិនទេ នៅក្នុងឈ្មោះអសសលនោះទេអញ្ចឹងសរុបសេចក្តីមកយើងនៅក្នុងពេលនេះចង់លើកបង្ហាញទៅដល់ប្រិយមិត្តពាក់ព័ន្ធទៅនឹងរឿងអពុទ្ធហេតុមួយដែលពលឹងរបស់លោកយេផាន់ហ្នឹងគាត់មានការខឹងសម្បាជាមួយនឹងគ្រួសាររបស់លោកសុខុមដែលគាត់ជាអតីតមន្ត្រីមួយរូបហើយគាត់មិនដែលជឿរឿងខ្មោចព្រាយបិសាចពួកអមនុស្សឬក៏ជំនឿអីផ្សេងផ្សេង ដូចគេថាគាត់ជាមន្ត្រីរាជការដូច្នេះហើយគាត់មិនសូវជឿប្រហែលទេប៉ុន្តែបែរជារឿងរ៉ាវហ្នឹងមកប៉ះជាមួយនឹងគ្រូសាស្ត្ររបស់គាត់ដែលគាត់មានការបន្ទុះសារាយជាមួយនឹងវិញ្ញាណរបស់លោកយាយហើយលោកយាយផាន់ដែលរឿងរ៉ាវនេះគឺគាត់បានទទួលស្គាល់ថាវាគឺជារឿងពិតមួយដែលធ្វើឲ្យគាត់ ដែលរឹងតឹងចម្ពោះបារមីលោកជេផាននេះធ្វើឲ្យសមាជិកនៅក្នុងក្រុមគ្រួសាររបស់គាត់នឹងមានគ្រោះថ្នាក់ជាបន្តបន្ទាប់រហូតដល់បាត់បង់ជីវិតទៅទៀតនេះគឺជារឿងមួយដែលគាត់ចាប់ផ្ដើមភញាក់ផ្អើលថាមិនគួរទៅនឹងការដែលធ្វើឲ្យខុសរំលងទៅនឹងវិញ្ញាណខណ្ឌបពែកបរោះឬក៏ដូនតានោះទេព្រោះតែបិតតាយើងគិតថានៅក្នុងសម័យកាលនេះជា សមីការវិទ្យាសាស្ត្រយ៉ាងណាក៏ដោយក៏មិនអាចចោលបានពីពុទ្ធថាវាគឺជារឿងដែលអាចកើតឡើងនៅរឿងពិតអញ្ចឹងពាក់ព័ន្ធជាមួយនឹងបញ្ហានេះក៏យើងសុំលើកឡើងតាមណាលរឿងដែលធ្លាប់បានកើតឡើងទាំងស្រុងហើយលើកនេះគឺមិនមែនចង់បញ្ជាក់ដើម្បីធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់ local ឬក៏យ៉ាងណាទេពុទ្ធថាបើយើងលើកនេះក្នុងន័យចង់បញ្ជាក់ថា តាមទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរតាមជំនឿរបស់ខ្មែរយើងអ្វីដែលយើងធ្លាប់ថាជឿមានវិញ្ញាណមានខ្មោចមានពលឹងអីនោះគឺពិតជាមានមែនហើយជួបប្រទះដោយផ្ទាល់ទៅនឹងគ្រូសាស្ត្ររបស់លោកខ្ញុំតែម្ដងហើយដើម្បីឲ្យបងប្អូនយើងត្រូវយល់ថានៅក្នុងពិភពរបស់យើងពិភពមនុស្សពិភពអមនុស្សគឺពិតជាមានអញ្ចឹងទេយើងមិនអាចគិតថា យើងយល់មិនដល់យើងចេះមិនដល់ហើយយើងធ្វើការសម្អាតការសុណិដ្ឋាននៃសេចក្តីនោះទេឥឡូវនេះយើងលើកឡើងអំពីដំណើររឿងមួយដែលកើតឡើងហ្នឹងគឺតាំងពីយូរមកហើយគឺថាតាំងពីឆ្នាំ2005 2006មកម្លេះដែលយើងគ្រាន់តែរំលឹកឡើងវិញដើម្បីជាបទពិសោធន៍ ឲ្យបងប្អូនបានដឹងអំពីដំណើររឿងនៅក្រោមដើមពូជឿងខាលដែលជាទីតាំងនាងទៀវបានមកធ្វើអតគិតសម្រាប់ខ្លួននៅលើដ ாம் ត្រូងរបស់ទុំបរោះកំពូលស្នែរបស់នាងដែលត្រូវបាក់ពួកមឿនងួនកັບសម្រាប់នោះតាំងពីយូរយាណាស់មកហើយពុំធ្លាប់ឃើញមាននរណាម្នាក់បានមកកសាងអ s ្រំធ្វើជាទីសក្ការបូជាអ្វីនោះទេ តើតាំងតើកាលពីជីវិតប្រមាណឆ្នាំមុននេះគឺឃើញម្ចាស់ហាងអាហារឋានមួយកន្លែងនៅក្បែរដើមពូជើងខាលនោះបានកសាងអ s ្រំដល់ធំល្មមមួយទំហំ5ម៉ែត្រគុណអោយ2ម៉ែត្រកន្លះធ្វើអំពីថ្មប្រាក់សង្កស៊ីដើម្បីថ្វាយតដល់បារមីលោកយាយផាន់ដែលជាម្ដាយរបស់ទៀវដែលយើងធ្លាប់បានដឹងនៅក្នុងរឿងប្រវត្តិសាស្ត្រឬក៏រឿងព្រេង តែយីតតគ្នាប៉ុន្តែវាគឺជារឿងប៉ັດមួយតាមគម្រោងរបស់ម្ចាស់អាហារដ្ឋាននោះគឺក្រោយពីមានការសាងសង់អាស្រមនោះហើយនឹងសង់នៅរូបសំណាក់តํานាងយីផាន់ម្ដាយទៀវបុកដាក់នៅក្នុងអាស្រមហើយនឹងរៀបចំនៅពិធីសែនព្រេនអញ្ជើញបារមីលោកយីផាន់មកគង់នៅក្នុងអាស្រមសម្រាប់ជាទីសក្ការៈបូជា របស់ពជាពរ័តដែលមានចំណឿទៅលើបារមីយេីផាន់ម្ដាយទៀវនោះប៉ុន្តែបន្ទាប់ពីអ s រំនោះបានសង់រួចហើយក៏ស្រាប់តែត្រូវຕົកចោលទៅវិញមិនឃើញមានការសាងសង់រូបសំណាក់លោកយេីផាន់តទៅមុខទៀតនោះឡើយអ s រំដែលក្រោយពីការកសាងរួចហើយបែជាបបង់ចោលកន្លងមកនោះគឺលែងរវល់សាងសង់រូបសំណាក់ តំណាងឲ្យជប៉ុនម្ដាយទៀវមកដាក់នៅក្នុងអ s រំដើម្បីឧទ្ទិសប្រែក្លាយអ s រំមួយនេះឲ្យទៅជាទីកន្លែងសក្ការៈគោរពបូជាដល់បារមីលោកយីផានម្ដាយទៀវលោកអៀនសុខុមដែលពីមុនកាលពីឆ្នាំ2005 2006នេះគឺគាត់ជាប្រធានកាយឡ័យប្រឆាំងការជួញដូរមនុស្សខេត្តកំពង់ចាមកាលនោះ អាយ <hi> ក៏ជ hey. ាម្ចាស់អាហារឋានដែលបានផ្ដើមកំនិតកសាងអ s ្រំក្រោមដើមពូជើងខាលនោះបានរៀបរាប់ថាពេលដែលអ s ្រំនោះបានសាងសង់រួចហើយខ្ញុំក៏បំរុងនឹងជួលជាងឲ្យកសាងរូបសំណាក់បារមីយាយផាន់មកតាំងនៅក្នុងអ s ្រំរួចហើយនឹងចាត់ចែងធ្វើពិធីសែនព្រេនលេងភ្លេងជឿញបារមីយាយផាន់ម្ដាយទៀវ មកសន្តិដ្ឋនៅក្នុងអ s រំដើម្បីជីទីសកៈរៈគ្រប់បោជាពីសំណាក់បជាពរដ្ឋដែលមានចំណឿទៅលើបារមីរបស់គាត់ប៉ុន្តែជាចៃដនអីគណៈពេដែលជាងកំពុងតែធ្វើអ s រំស្ទើតែរួចរាល់ទៅហើយនៅសល់តែការលៀបធំនិងកសាងរូបសំណាក់តំណាងជ័យផាននោះស្រាប់តែមានថ្ងៃមួយកូនស្រីរបស់ខ្ញុំមេញបានទៅផ្សារនៅក្នុងក្រុងកំពង់ចាមក៏ទទួលគ្រោះថ្នាក់ ត្រូវចៅដាក់ថ្នាំសិនដាំយកមាសនិងលុយសរុបអស់ជាង1000ដុល្លារអាមេរិកលោកបានបន្ថែមថាពេលកូនស្រីខ្ញុំជួបនិងគ្រួសារធ្នាក់បែបនេះនិងម្យ៉ាងកឡងមកនេះខ្ញុំនិងគ្រួសាររបស់ខ្ញុំមានការជឿជាក់ទៅលើបារមីយាយផាន់ម្ដាយទៀវពេលនោះខ្ញុំក៏ឲ្យកូនចៅដែលធ្វើការនៅក្នុងអាហារដ្ឋានរបស់ខ្ញុំទៅអញ្ជើញអ្នកស្នងរូបម្ដងមកកន្លែងដើមពូ ជើងខាលដើម្បីអញ្ជើញបារមីយាយផានម្ដាយទៀវមកសាកសួរពីមូលហេតុយ៉ាងម៉េចបានជាកូនស្រីរបស់ខ្ញុំមានគ្រោះថ្នាក់បាត់បង់ប្រកាសដូច្នេះតើគាត់ធ្វើអាស្រមនឹងខុសអីឬក៏មានបញ្ហាអីកើតឡើងឬក៏ពាក់ព័ន្ធជាមួយនឹងរូបគាត់ឬក៏ជារឿងដែលកើតឡើងធម្មតាវាគឺជាគ្រោះថ្នាក់ធម្មតា នឹងពេលដែលបារមីយាយພັນម្ដាយទាវបានចូលសន្តិដ្ឋនៅក្នុងរូបហើយរូបក៏ស្រាប់តែនិយាយទាំងកញេញខឹងសម្បាដាក់ខ្ញុំយ៉ាងខ្លាំងដោយមកបានបន្ទុះខ្ញុំថាមូលហេតុដែលកូនស្រីខ្ញុំជួបគ្រោះថ្នាក់បាត់បង់លុយកាក់នោះមកពីយើងមានន័យថាមកពីលោកយាយខឹងនឹងឯងមានន័យថាខឹងនឹងលោកសុខុមដែលបានធ្វើរបងបាត់ផ្លូវមិនຕົកផ្លូវឲ្យយើងដើរ ឬក៏អមតูกសាសងគ្នាលេងនោះទេពេលអ្នកស្នងរូបនាយដូចនេះខ្ញុំក៏បានប្រាប់ទៅព្រលឹងយាយផាន់វិញថាលោកយាយមិនក៏មកបន្ទុះថាខ្ញុំមិនຕົកផ្លូវឲ្យដើព្រោះពេលខ្ញុំធ្វើរបងគឺខ្ញុំបានຕົកចំណែកដែលធ្វើផ្លូវដើរសម្រាប់លោកយាយហាយតើហើយមូលហេតុអីដែលលោកយាយអត់ផ្លូវដើរនោះមក២ឆ្នាំដែលមានដីនៅជាប់ផ្លូវនោះ គេដាំដើមស្វាយនៅលើដីដែលຕົកធ្វើផ្លូវដើរនោះអស់រលីងទៅហើយចុះម៉េចក៏លោកយាយມັນទៅកាច់ធ្វើបាបគេម៉េចបានជាមកធ្វើបាបតែគ្រួសារខ្ញុំទៅវិញបារមីរបស់លោកយាយផាន់ម្ដាយទៀវបានឆ្លើយមកវិញថាមកពីយើងមិនដឹងលោកសង្ឃុំបានមានប្រសាទបន្ថែមទៀតថាពេលដែលបារមីលោកយាយផាន់ម្ដាយទៀវឆ្លើយថាគាត់មិនបានដឹងពីរឿងដែលខ្ញុំຕົកផ្លូវឲ្យដើរនោះ ពើឲ្យខ្ញុំខំបានបរមីលោកយាយផាន់ខ្លាំងពេកបានប្រើពីកសម្ដីធ្ងន់ធ្ងរថាណែយាយកច្ចៈកុំនិយាយតែផ្ដាស់ប្រយ័តអញបាញ់ងប់ឥឡូវលោកខ្ញុំបានបញ្ជាក់ទៀតថាចាប់តាំងពីខ្ញុំអស់ជំនឿហើយខឹងគំរាមរងបាញ់បរមីយាយផាន់ម្ដាយទៀវចោលលែងគោរពបូជាបរមីលោកយាយផាន់ពីពេលនោះមក ក្រុមគ្រួសារខ្ញុំបានសិកដៃសុខរហូតធម្មតាដែលផ្ទុយពីមុនកាលដែលខ្ញុំនៅមានជំងឺទៅលើគាត់ក្រុមគ្រួសារខ្ញុំពំសើដែលបានសុខសบายប្រមាណនោះទេច្រើនតែខាត់បងនេះខាត់បងនោះមិនចេះចប់មិនចេះហើយសោះចាប់តាំងពីយាយផាន់បានស្លាប់ទៅក៏ព្រោះតែប្រកាន់នៅគណិតនំមុំឈៀងនាលហ៊ានពង្រត់ទៀវពីតុំដែលស្ដាច់បានផ្សំផ្គុំជាប дый ប្រពន្ធហើយនោះ យកមុខរៀបការជាមួយនឹងម៉ឺនងួនដែលជាកូនប្រុសរបស់អោជូនចវៃខេត្តត្បូងឃ្មុំហើយត្រូវស្ដេចកាត់ទុះប្រហារជីវិតដោយកប់ខ្លួននៅក្នុងដីទុកត្រឹមកខ្ជួរដោយរណោះដាច់នោះពលឹងរបស់គាត់ពុំដែលបានបង្ហាញអម្ពីបារមីឲ្យអ្នកស្រុកត្បូងឃ្មុំបានឃើញម្ដងណាដូទេដូច្នេះហើយបានជានៅទីតាំងភូមិកំណត់របស់គាត់ដែលស្ថិតនៅលើទីទួលមានដើមពូដអស់នោះគេពុំឃើញមានកន្លែងសម្រាប់ ស <Sess> ក្តរឬកត ோம் សក្តរត្រឹមត្រូវនោះទេពលគឺទើបតកាលពីអំឡុងឆ្នាំ2005ស្រាប់តែពេលឹងខ្មោចលោកយីផាន់បានចេញមកបង្ហាញនៅភៀបកំហឹងនិងសារទុករបស់គាត់ទៅលើក្រុមគ្រួសារលោកសុខំដែលរស់នៅភូមិពូជើងខាលនិងស្ថិតនៅទីតាំងដីផ្ទះយីផាន់មដាយទៀវនោះតែម្ដងកំហឹងរបស់យីផាន់ត្រូវបានលិច ឡើងតាមរយៈពេលឹងរបស់គាត់តាមចូលសន្តិដ្ឋនៅក្នុងខ្លួនលោកយាយជូរីម្នាក់អាយុ84ឆ្នាំឈ្មោះយាយម៉បនិយាយខឹងសម្បាចំពោះលោកសុខុមដែលបានបើកអាហារឋានដោយយកឈ្មោះទៀវជាកូនស្រីគាត់មកដាក់ជាជីហៅគឺត្រូវតែដូរឈ្មោះនាងទៀវចេញពីជីហៅនោះហើយពេលឹងខ្មោចយាយផាន់ក៏បានទៀមទាឲ្យលោកសុខុមធ្វើផ្ទះនឹងរៀបអាសនៈឲ្យគាត់ ទើបគ្រួសារលោកសកុមរស់នៅបានសុខសប្បាយលោកសកុមបានមានប្រសាសន៍ថាដំបូងឡើយខ្ញុំពុំមានជំនឿអ្វីតកតងទៅនឹងរឿងមានពេលងខ្មោចយីផាន់ចូលអ្នកស្តងរូបហើយនិយាយខឹងសម្បាដាក់ខ្ញុំនោះទេក៏ប៉ុន្តែបន្ទាប់ពីខ្ញុំបានពិចារណាចំពោះសុខទុក្ខក្រុមគ្រួសារខ្ញុំដែលចាប់តាំងពីខ្ញុំមកសង់ផ្ទះនិងបើកអាហារដ្ឋានដែលមានឈ្មោះថាអាហារដ្ឋាននាងទៀវ មកនោះគ្រួសារខ្ញុំចេះតែមានទុកមិនចេះឈប់ឈរសោះកូនទាំង5នាក់ចេះតែឈឺមិនដាក់គ្នាដូចខ ճ ងហើយមានការកើតមានគ្រោះថ្នាក់ជាបន្តបន្ទាប់ចំណាយឯប្រពន្ធរបស់ខ្ញុំនៅសុកសុកក៏ស្រាប់តែជើងដើរទៅຫນ້າមិនរួចក៏បន្តទៅបីគ្រួសារកើតរឿងចម្លែកបែបនេះក៏ដ ாய் ក៏ខ្ញុំពំដែលគិតទៅដល់រឿងអប័យជំនឿអីទាំងអស់គឺគិតថាជារឿងឧបសគ្គ នឹងការគ្រោះថ្នាក់ធម្មតាធម្មតាឬក៏ជាជំងឺស្ទង្កាត់ធម្មតាហើយពេលដែលគ្រោះថ្នាក់អ្វីអ្វីគឺសុទ្ធតែយកទៅព្យាបាលនៅមន្ទីរពេទ្យទាំងអស់នៅក្នុងករណីនេះគឺអ្នកជំងឺធុនជាងគេគឺកូនប្រុសរបស់ខ្ញុំម្នាក់ត្រូវរងគ្រោះរហូតដល់ស្លាប់លោកបានមានប្រសាសន៍បន្តថាកាលនោះប្រពន្ធរបស់ខ្ញុំមិនទាន់បានព្យាបាលជាផងស្រាប់តែនៅយុគមួយវិលីាម18យុគ ថ្ងៃទី25ខែមីនាឆ្នាំ2005នោះកូនប្រុសទី4របស់ខ្ញុំឈ្មោះឃុំសមេតអាយុ21ឆ្នាំជានិស្សិតបេតឆ្នាំទី1ត្រូវម៉ូតូ MAX box របួសយ៉ាងធ្ងន់គណៈពេទ្យដែរកូនរបស់ខ្ញុំដើទៅតាមចិញ្ចើមធ្នល់ផ្លូវជាតិលេខ7មុខហាងរបស់កូនច្បងរបស់ខ្ញុំពេលនោះខ្ញុំនៅតែគ្មានជំនឿអ្វីដែរក៏យកមកព្យាបាល នៅឯមន្ទីរ8កាលម៉ែតនេះទីក្រុងបន្ទពេញក៏ប៉ុន្តែក្រឡយមកកូនច្បងនៅឯខេត្តកំពង់ចាមក៏រោគព្រះសង្ឃឲ្យមើលតើតើហេតុអីបានជាគ្រូសាស្ត្រខ្ញុំនេះតែងតែមានរឿងមិនចេះចប់មិនចេះហើយបែបនេះទៅវិញព្រះសង្ឃបានប្រាប់ថាឲ្យគ្រូសាស្ត្រខ្ញុំសូតមុនលើករិះសីនិងរំដោះគ្រោះចាញ់ទៅលុះពេលកូនខ្ញុំកំពុងតែសូតមុននៅឯផ្ទះ ស្រាប់តែនៅឯផ្ទះឆ្ងាយពីកូនខ្ញុំចម្ណូន2គីឡូម៉ែត្រក៏ផ្អើលថាព្រលឹងយាយផាន់ម្ដាយនាងទៀវបានចូលទៅក្នុងរូបលោកយាយជរីមេញឈ្មោះយាយម៉បអាយុ84ឆ្នាំហើយនិយាយខាងសម្បាចំពោះរូបខ្ញុំយ៉ាងខ្លាំងលោកខំបានរំលឹកអំពីព្រលឹងខ្មោចយាយផាន់ចូលស្នងរូបនោះថាពេលបរមីយាយផាន់ចូលទៅក្នុងយាយម៉បនោះ គឺខ្ញុំកំពុងតែនៅកំដរកូនខ្ញុំដែលម៉ូតូបុកជាបាល់នៅមន្តី8កាលម៉ែតឯភ្នំពេញនេះទេពេលនោះពលឹងយីພັນម្ដាយទៀវបានស្ដីបន្ទោសមកខ្ញុំយ៉ាងខ្លាំងថាខ្ញុំមករស់នៅលើទឹកដីរបស់គាត់ហើយបំដែលអុជធូបសំរូបគាត់ម្ដងណានោះឡើយអ្វីដែលគាត់កាន់តែក្តៅថែមទៅទៀតនោះគឺគាត់ខឹងថា ខ្ញុំនេ <gülets> <gülets ះបើកកន្ល <e <e ែងផឹកស៊ <h <h ីអាហារឋានមានស្រីញីនៅលើទឹកដីគាត់ហើយយកឈ្មោះកូនស្រីកម្ពူးលួងចិត្តរបស់គាត់ដាក់ឈ្មោះហាងផឹកស៊ីស្រីញីអូនបងដែលកូនគាត់ជាស្រីស្អាតស្អំមិនចេះផឹកស៊ីហើយយាយພັນបានឲ្យខ្ញុំបដូរឈ្មោះហាងនោះព្រ្លៀមមនុស្សជាច្រើនសួរថាដាក់ឈ្មោះទីដាតែឈ្មោះកូនស្រីរបស់ខ្ញុំនេះបានឬទេលោកយាយ ព្រោះហាងនេះគឺជាហាងរបស់កូនខ្ញុំយាយផាន់មិនព្រមនោះទេឲ្យដាក់ឈ្មោះថាខំឈ្មោះរបស់ខ្ញុំព្រោះខ្ញុំជាអ្នកភកស្រាលោកខំរំលឹកទៀតថាព្រលឹងយាយផាន់ប្រាប់ថាបើខ្ញុំខ្លាំងបែបនេះគាត់នឹងយកទាំងអស់មួយគ្រួសារខ្ញុំនេះរំលងបានប្រមាណថ្ងៃក្រោយមកកូនប្រុសរបស់ខ្ញុំឈ្មោះសាមេនក៏បានស្លាប់នៅក្នុងមន្ទីរពេទ្យខ្ញុំក៏កាន់តែតក់ស្លុតយ៉ាងខ្លាំង នៅពេលនោះខ្ញុំក៏បានចាប់ផ្ដើមជឿហើយក៏បានទៅបន់នៅកន្លែងដើមពូគាត់ថាសូមឲ្យលោកយាយឈប់បកាយប្រកាន់កូនចៅទៅកូនចៅមិនមែនមើលងាយលោកយាយនោះទេមកពីកូនចៅมันបានដឹងខ្ញុំក៏ឲ្យគេយកភ្លេងពិនពីតនិងភ្លេងការមកថ្វាយហើយហាងរបស់ខ្ញុំក៏ដកជីហោនាងទៀវនោះចេញ ដោយដាក់ជាハウថាទីដាជាឈ្មោះកូនស្រីរបស់ខ្ញុំចំនួនវិញដែរចាប់តាំងពីពេលនោះមកគ្រួសាររបស់ខ្ញុំក៏បានសក្តិស្រុករីឯការរកស៊ីក៏កកកុញធម្មតានិងមានការរីកចម្រើនជាលំដាប់ពេលឃើញមានការរីកចម្រើនដូចនេះខ្ញុំក៏បានទៅទិញសម្ភារៈហើយជាងឲ្យមកធ្វើផ្ទះឲ្យលោកយាយផាន់តែគួរឲ្យសោកស្ដាយ ដែលបែរជាព្រលឹងលោកយីផាន់ដែលខ្ញុំគោរពបូជាហើយរៀបចំធ្វើផ្ទះឲ្យគាត់នៅបែរជាគាត់ខឹងសម្បាចោតខ្ញុំទាំងបំពីនថាมันបានຕົកផ្លូវឲ្យគាត់ដើរទៅវិញហើយថែមទាំងធ្វើឲ្យកូនស្រីរបស់ខ្ញុំគ្រោះថ្នាក់បាត់បង់លុយកាក់ទៅវិញទើបធ្វើឲ្យខ្ញុំឈប់គោរពបូជាគាត់ដោយលើកមុនទៀតទៅនេះគឺជាព័ត៌មាននៃ រឿងអភិនហាដល់ពិតមួយទៅដល់ប៉ះពាល់ទៅដល់គ្រួសាររបស់លោកសុខុមដែលគាត់គឺជាមន្ត្រីរាជការមានតួនាទីអីត្រឹមត្រូវច្បាស់លាស់ហើយលោកពីដើមដូចអ្វីដែលយើងបានជម្រាបជូនប្រិយមិត្តអញ្ចឹងគឺថាគាត់មិនមានការជឿជាក់អីទេទៅរឿងពលឹងវារឿងខ្មោចហើយមួយយ៉ាងទៀត អ uh, ឺអ្វីដែលធ្វើឲ្យគាត់ចាប់មានបញ្ហានោះគឺគាត់មករស់នៅឯអឺម្ដងផ្ទះយីផាន់ម្ដាយទៀវនេះហើយយ៉ាងណាក៏ដោយគាត់គិតថាគាត់បានសង់រោងមួយឲ្យផាន់តែការសង់នេះគឺមិនទាន់រួចទេហើយក៏វាហាក់ដូចជាមិនពេញចិត្តចំពោះលោកយីដែរឯសាថាពេលលោកសុខុមគាត់មកនៅនឹងគាត់ថាគាត់បានធ្វើរបង ពើឲ្យបិទដល់ផ្លូវដើរចូលទៅខាងក្រៅមានបឹងអីហ្នឹងគឺកលែងដែលលោកយាយផាន់បានអមទូកលេងកូនស្រីគាត់បានអមទូកលេងអីជាដើមហ្នឹងគឺធ្វើឲ្យគាត់ខឹងរឿងបិទផ្លូវហ្នឹងតែម្ដងទို့បីជាលោកសុខុមហ្នឹងបានសាងសង់តូបឬក៏អាស្រមចិត្តរួចសម្រាប់ជូនលោកយាយប៉ុន្តែលោកយាយដូចជាមិនបានយល់ចិត្តចំពោះលោកសុខុមអញ្ចឹងហើយបែរជាធ្វើឲ្យ អាចតែមានគ្រោះនៅក្នុងគ្រួសាររបស់គាត់កូនស្រីច្បងគាត់ទៅផ្សារធ្វើឲ្យចោដាក់ឆ្នាំឲ្យនៅលុយពីកាបូបអស់ជាង1000ដុល្លារពីហ្នឹងគាត់ខឹងហើយក៏បានឲ្យគេចូលរូបມືថាតើគាត់ខុសអីមានរឿងអីបានជាកើតជារឿងដែលធ្វើឲ្យកូនគាត់មានបញ្ហានៅក្នុងគណៈពេលដែលគាត់កំពុងតែសំអាងអាស្រំដើម្បី អឺថ <ITA> ្ល <laughs> ៃទ <electorales> ៅដល <Adam> ់លោកយីផាន់ម្ដាយទៀវនេះទៅវិញពេលដែលស្នងរូបនោះចូលហើយស្រាប់តែលោកយីផាន់ខឹងឆាវឡើងតែម្ដងគាត់អត់និយាយរឿងដែលស្ងខ្ទោមឲ្យលោកយីផាន់នៅទេគាត់និយាយពីរឿងអឺលោកខំបាត់ផ្លូវមិនឲ្យគាត់ចូលទៅដីរបស់គាត់នៅខាងក្រៅហើយនៅក្នុងនោះលោកខំក៏កាលនោះគាត់មិនទាន់បានជឿអីអឺជាលក្ខរឿងព្រលឹងទេបើទោះបីជា ពលឹងយីផាន់មានពិតមែនក៏គាត់មិនសบายចិត្តដែរលោកខំគាត់មិនមិនខ្លាចហើយក៏គាត់ខឹងចំពោះពលឹងរបស់យីផាន់ឬក៏វិញ្ញាណបារមីលោកយីផាន់នឹងខាំទៅទៀតគាត់ថាគាត់ធ្វើលបងនឹងត្រឹមត្រូវហើយហើយខាងម្ខាងទៀតនោះគេយកដើមស្វាយយកឲ្យមកដាំធ្វើឲ្យបាត់ផ្លូវក៏លោកយីឯងមិនទៅកាច់គេមកកាច់តាគ្រូសាស្ត្រគាត់ហើយគាត់ថាគាត់មិនបានដឹងអញ្ចឹងរឿងនេះគឺធ្វើឲ្យ លោកខុំហ្នឹងក៏គិតថាលោកយីផាន់ហ្នឹងនិយាយគ្មានដឹងខ ճ លឬក៏មិនដឹងរឿងដែលអ្នកណាខុសអ្នកណាត្រូវបែរជាមកធ្វើបាបតគ្រួសារគាត់អាខាងគីดำดำស្វាយអមីកក៏មិនកាច់ហើយគាត់ក៏គំរាមបាញ់ហើយក៏ជីច្រាស់ឆ្អេះចំពោះគាត់តាមតទៀតហើយគាត់លែងគោរពហើយក៏មានមួយរយៈមកក៏រឿងនេះក៏បានស្ងប់ប៉ុន្តែមិនមែនស្ងប់រហូតទេគឺថា មានរឿងបន្តទៀតពាក់ព័ន្ធជាមួយនឹងលោកខុមដែលគាត់យកឈ្មោះរបស់កូនស្រីរបស់គាត់នាងទៀវមកដាក់ហាងផឹកស៊ីដែលដាក់ថាអាហារដ្ឋាននាងទៀវនេះអញ្ចឹងហើយបាននិយាយផាន់នឹងក៏នៅតែខឹងលោកសុខុមទៅទៀតថាមិនក៏យកឈ្មោះកូនគាត់កូនគាត់ជាស្រីស្អាតជាស្រីដែលមានប្រពៃណីស្អាតស្អំមិនដែលចេះផឹកស៊ីហើយគោរពប្រតិបត្តិ ហើយយ៉ាងល្អចំពោះបពិណីខ្មែរហេតុអីក៏យកឈ្មោះគាត់ទៅដាក់កលែងស្រីញីអូនបងហើយផាត់ស៊ីប្រុសឈ្មោះអីអញ្ចឹងអញ្ចឹងហើយគាត់ក៏មានការខឹងសម្បាលោកខំហ្នឹងក៏គាត់អឺមិនអើពើហើយក៏មិនដឹងរឿងដែរដោយសារតែតំណងជាគាត់គិតថាឈ្មោះនាងទៀវដាក់ឈ្មោះនាងទៀវនេះវាបរុសទី1សម្រាប់ត្រីអ្នកបំរើនៅក្នុងហាងនាងទៀវប្រហែលជាគិតថាស្អាតស្អាតហើយប្រយ៉ាងទៀត ឈ្មោះវាលបីស្រាប់ហើយមួយទៀតហ្នឹងគឺដោយសារទីតាំងហ្នឹងគេទីតាំងកន្លែងផ្ទះលោកយាយផាន់ហើយនឹងផ្ទះទៀវផងវាស្រួលគេទៅរកប្រហែលជាលុកយកឈ្មោះនេះទៅដាក់ចឹងហើយមិនដឹងថាបារមីផ្លូវក្នុងតែលោកយាយផាន់មានការខឹងសម្បាគាត់ក៏ធ្វើឲ្យកូនប្រុសរបស់គាត់ដែលជានិស្សិតពេទ្យឆ្នាំទី2ហ្នឹងត្រូវបានមកតូបុកនៅពីមុខហាងហ្នឹងហើយគ្រោះថ្នាក់ ហើយគ <are> ាត <Sellt Mandarin> ់ក៏យកកូនទៅដេកនៅទី8ហើយក៏ឲ្យគេមើលទៅគឺថាលោកយាយខឹងទៅទៀតហើយកូនហ្នឹងក៏បានស្លាប់ហើយលោកខំហ្នឹងក៏ចាប់ពីពេលហ្នឹងមកគាត់ខឹងផងហើយក៏គាត់មិនដឹងធ្វើម៉េចក៏គាត់សុកចិត្តថាជឿចំពោះបារមីលោកយាយហើយក៏សុកចិត្តថាបដូរឈ្មោះហើយបដូរឈ្មោះហ្នឹងសុំតវ៉ាទៅទៀតសុំតវ៉ាថាពេលដែលសុំដូរឈ្មោះនាងទៀវចាញ់ តើឲ្យគាត់គួរដាក់ឈ្មោះអីកុំឲ្យដូចថាប្រកាយប្រកាន់តទៅទៀតអឺគាត់សុំថាដាក់ឈ្មោះកូនស្រីគាត់បានអត់គឺឈ្មោះធីតាហ្នឹងគឺកូនស្រីរបស់គាត់ហើយប្រហែលជាធីតាហ្នឹងអ្នកបាត់កបោកហ្នឹងដឹងទេហើយក៏បានអឺសួរទៅព្រលឹងវិញ្ញាណដែលស្នងរូបលោកយាយហ្នឹងហើយលោកយាយក៏បានដាក់មកវិញប្រោទថាកុំយកឈ្មោះធីតាដាក់ពីពូធីតាហ្នឹងស្រីមិនមែនអ្នកផឹកស៊ីទេ ចឹងដាក់ឈ្មោះលោកខុំឯងទៅលោកខុំហ្នឹងអ្នកផឹកអ្នកស៊ីចឹងអ្នកផឹកស៊ីដាក់ឈ្មោះខ្លួនឯងដូច្នេះរឿងនេះគឺលោកជីប្រកែកប្រកាន់ខ្លាំងមែនតែនគឺថាដូចប្រិយមិត្តបានដឹងសាច់រឿងដែលគេលើកឡើងតាំងពីដើមមកចូលទៅក្នុងអសសិលហើយថានិយាយພັນគាត់កាចគាត់កាចហើយគាត់ប្រកាន់ច្បាស់គាត់ថាម៉ាត់ណាគឺម៉ាត់ហ្នឹងហើយធ្វើអីក៏ឲ្យពំពៀននេះគឺជាអ្វីដែលជា ចរិតរបស់លោកយាយដែលតាមសាច់រឿងដែលបានលើកឡើងវាហាក់ដូចជាស៊ីគ្នានៅក្នុងពេលដែលបារមីគាត់បានចូលស្ថិតដូច្នោះដែរប៉ុន្តែយ៉ាងណាក៏ដោយសកុមក៏គាត់នៅតែដាក់ឈ្មោះធីតាធីតាហើយចាប់ពីពេលដែលគាត់បានយល់ដឹងអំពីវិញ្ញាណបារមីថាពិតជាមានមែនគឺលោកសកុមក៏បានគោរពប្រតិបត្តិហើយក៏មានការរៀបចំ ដកស ्राम មានការលេងភ្លេងបន្ធៀបឲ្យថ្វាយអីគាត់ហូហែអញ្ចឹងទៅក៏គ្រួសាររបស់គាត់ហ្នឹងក៏បានរោគស៊ីរស់នៅសុខសบายជារៀងរហូតមករឿងនេះក៏យើងសូមជូនវិញ្ញាណក្ខន្ធលោកកូនប្រុសរបស់លោកសកុំឲ្យទៅកាន់សុខទេភពឲ្យមិនមែនមានន័យថាយករឿងនេះមកឲ្យកកាយដើម្បីឲ្យប្រិមិត្តបានដឹងប៉ះពាល់ទៅដល់កិត្តិយសរបស់លោកនោះទេគឺថា ក្នុងន័យសាច់រឿងមួយវាជារឿងសង្គមមួយដែលកើតឡើងនៅក្នុងអឺជីវិតរបស់ក្រមគ្រួសារខ្មែរយើងហើយសូមជីមេរៀនមួយយើងគិតថាយើងធ្វើឲ្យវាកដហើយយើងត្រូវតែគោរពប្រតិបត្តិនៅចាស់ទុំម្ចាស់ស្រុកទោះបីជាប៉ិត ក៏ដោយមិនបិទក៏ដោយវាជាទំនៀមទម្លាប់នៃប្រពៃណីរបស់យើងដូនតារបស់យើងយើងតែងតែគ្រប់កោតក្រែងសូម្បីតែមាញនាខាន់របស់ឪពុកម្ដាយយើងក៏យើងត្រូវគ្រប់បូជាបុបការីជនដែលជាការមួយដែលបង្ហាញឲ្យឃើញអំពីជំនឿមួយដែលយើងតែងតែមានជាហូហែមកហើយគឺថាទៅដល់ទីណាត្រូវតែគ្រប់ម្ចាស់ទឹកម្ចាស់ដី ក៏វាมันមានការខាត់បងໄວទេគឺថាអាគុំសម័យក្នុងណាយើងស្រឡាញ់រាប់រកគេហើយយើងជួយគេគឺប៉ិនណាស់ថាមិនមែនតែមនុស្សគឺបីតែខ្មោចក៏ទេវតាក៏អាចជួយយើងដែរហើយកាលណាក្រក់ๆកាលណាយើងផ្ដាល់នៅការផ្ដាល់នៅកសលធមេតាធមទៅដល់មនុស្សឬក៏អមនុស្សកាចយ៉ាងណាក៏អាច ធ្វើឲ្យទីបន្ទុនចិត្តឆ្លាញ់រួមរកយើងផងដែរហើយវាគឺជាមេរៀនទាំងអស់គ្នាមិនមែនតែមេរៀនរបស់លោកខុំម្នាក់នោះទេបាទសូមអរគុណ